នេះជាកម្មវិធីផ្សាយ With You Asia សេរីនេះជាកម្មវិធីផ្សាយរបស់ With You Asia សេរីជាភាសាខ្មែរ With You Asia សេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហោះ11កើតខែស្រាប់ឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី3ខែសីហាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃទូរទស្សន៍អាមេរិក CNN បដិសេធថាខ្លួនមិនបានផ្សាយព័ត៌មានមិនពិតរឿងម្ដាយលក់ព្រមម្ចាស់រីកូនស្រីនោះទេបកប្រឆាំងបដិសេធការចោទប្រកាន់របស់លោកហ៊ុនសែនថាបកប្រឆាំងនៅពីក្រោយការចោទផ្សាយប្រមាថជីវិតលោកសមាគមរោងចក្រកាត់ដេរនៅកម្ពុជាជីម៉ាក់បញ្ជាក់ថាការកំណត់កម្ពុជាជាប្រទេសមានចំនួនមធ្យមកម្រិតទាបនោះមិនប៉ះពាល់ដល់វិស័យកាត់ដេរនោះទេដំណាងសហគមន៍នៅឃុំប៊ូស្រាទៀនទីឲ្យក្រសួងបរិស្ថានដកហូតដីពីក្រុមហ៊ុនឈូឆាយសម្រាប់ដាំកូនឈើឡើងវិញរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទថាភាពយន្តឯកសាររបស់ទូរទស្សន៍អាមេរិក CNN អំពីកុមារីដែលម្ដាយបង្ខំឲ្យលក់ព្រមម្ចាស់រីដើម្បីដោះបំណុលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនារីខ្មែរនិងប្រមានបណ្ដឹងអង្គការអាមេរិក AIM នៅកម្ពុជាមន្ត្រីរដ្ឋាភិបាលចោទទូរទស្សន៍ CNN ថាផ្សព្វផ្សាយព័ត៌មានមិនពិតប៉ុន្តែខាងទូរទស្សន៍ CNN បញ្ជាក់ចំហឥតកែប្រែនៅតែរក្សាខ្លឹមសារពិតនៃសេចក្តីរាយការណ៍របស់ខ្លួនស្របពេលដែលមន្ត្រីអង្គការសង្គមស៊ីវិលថារដ្ឋាភិបាលកម្ពុជាហាក់ដូចជាបញ្ចេញប្រតិកម្មប្រញាប់ប្រញាល់ខ្លាំងនិងធ្វើតែតាមអារម្មណ៍សូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតជុំវិញព័ត៌មាននេះអនុប្រធានផ្នែកទំនាក់ទំនងរបស់សារព័ត៌មាន CNN លោក Jonathan Hawkins ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី2សីហាម្សិលមិញឲ្យដឹងថាភាពយន្តឯកសារ This was once the heart of a dark world, the epicenter of child sex trafficking in Cambodia. Swaypak, a place where pedophiles came to prey. សេចក្តីពិសាជីវិតក្រោយពេលត្រូវបានគេជួញដូរផ្លូវភេទពាក់ព័ន្ធនឹងកុមារី3នាក់នៅកម្ពុជាដែលត្រូវម្ដាយបង្ខំឲ្យលក់ព្រហ្មចារីយ៍ដើម្បីដោះដូរបំណុលនៅតំបន់ស្វាយប៉ាក់នោះគឺឆ្លោះបញ្ចាំងពីតថភាពពិតនៃស្ថានភាពកុមារីរងគ្រោះដែលធំដឹងក្តីនៅតំបន់ស្វាយប៉ាក់ដែលទូរទស្សន៍ CNN ស៊ើបអង្កេតនៅឆ្នាំ2013និងបន្តតាមដានការវិវត្តរបស់ពួកគាត់រហូតដល់ពេលបច្ចុប្បន្ននេះអត់តំណងណងហើយគេនឹងឲ្យយើងទៅជក់ឈាមហើយយើងហើយគេតើឲ្យយើងដេកគេតើឲ្យយើងស្អែកឡើងវិញគេឲ្យមកម្ដងទៀតគេនឹងដេកទៀតមិនដឹងទៀតម្ដងទៀតគេនឹងឲ្យគេដេកមួយយើងលោក Jonathan បន្ថែមទៀតថាភាពយន្តឯកសារនោះក៏បានគូសបញ្ជាក់អំពីភាពប្រសើរក្រនបើជាងមុននៃកិច្ចខិតខំប្រឹងប្រែងរបស់អាជ្ញាធរកម្ពុជាក្នុងការទប់ស្កាត់ការជួញដូរមនុស្សនេះការឆ្លើយតបនេះធ្វើឡើងក្រោយពីប្រមុខរដ្ឋាភិបាលកម្ពុជាចោទប្រកាន់ទូរទស្សន៍ CNN ថាបន្ទាបបន្ថោកតម្លៃស្ត្រីខ្មែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកការផ្សាយរបស់ទូរទស្សន៍ CNN បែបនេះថាពិបាកទទួលយកខ្ញុំមិនអាចទទួលយកបានទេនៃការប្រមាថដែលធ្វើការចុះផ្សាយនៅតាមកញ្ចក់ទូរទស្សន៍ CNN ដោយនិយាយថាកម្ពុជាម្ដាយយកកូនទៅលក់ដើម្បីធ្វើស្រីប្រជានោះនេះជាការប្រមាថដ៏ធ្ងន់ធ្ងរមួយមិនអាចឲ្យអ្នកឯងប្រមាថជនជាតិរបស់ខ្ញុំបានទេតំណាងសារព័ត៌មាន CNN លោក Jonathan Hawkins មិនយល់ស្របទៅតាមការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននោះទេព្រោះលោកបញ្ជាក់ថាសេចក្តីរាយការណ៍នោះមិនបានផ្សាយថានារីរងគ្រោះទាំងនោះជាជនជាតិអវ័យនោះទេគ្រាន់តែផ្សាយថាពួកគាត់ធំដឹងក្តីនៅតំបន់ស្វាយប៉ាក់ប៉ុណ្ណោះលោក Jonathan បន្ថែមទៀតថាអត្តបទពាក់ព័ន្ធទៅនឹងសេចក្តីរាយការណ៍នោះរៀបរាប់យ៉ាងច្បាស់អំពីអង្គហេតុពិតដែលបញ្ជាក់ថាអ្នករស់នៅតំបន់ស្វាយប៉ាក់ភាគច្រើនជាជនអន្តោប្រវេសន៍វៀតណាមដែលរស់នៅដោយខុសច្បាប់នៅកម្ពុជាតំណាងទូរទស្សន៍ CNN រូបនេះលើកឡើងថាការយករឿងជាតិសាសន៍របស់ជនរងគ្រោះទាំងនោះមកធ្វើជាលេសនៅក្នុងការចោទប្រកាន់ទូរទស្សន៍ CNN គឺជាការយល់ខុសនិងផ្ទុយពីបំណងពិតនៃខ្លឹមសារនៅក្នុងសេចក្តីរាយការណ៍នោះដែលផ្ដោតលើជនរងគ្រោះជាកុមារីនៅកម្ពុជាមិនចំពោះថាគាត់ជាជនជាតិអ្វីនោះទេតែពួកគាត់រស់នៅលើដីខ្មែរ
ប៉ុន្តែក្រសួងកិច្ចការនារីចាត់ទុកភាពយន្តឯកសាររបស់ CNN ថាធ្វើឲ្យប៉ះពាល់ទៅលើសេចក្តីថ្លៃថ្នូរកិត្តិយសរបស់ស្ត្រីខ្មែរនិងកិត្តិនាមរបស់ប្រទេសកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញនៅថ្ងៃទី1ខែសីហាក្រសួងកិច្ចការនារីអះអាងថាតាមវប្បធម៌ប្រពៃណីខ្មែរមិនមានទម្លាប់លក់កូនទេទោះបីជាជួបប្រទះភាពក្រីក្រយ៉ាងណាក៏ដោយសេចក្តីថ្លែងការណ៍ដដែលបានបន្តថាជនរងគ្រោះនិងម្ដាយនៅក្នុងភាពយន្តឯកសារនោះជាជនបរទេសនៅក្នុងប្រទេសកម្ពុជាដែលមានវប្បធម៌ប្រពៃណីរបស់គេខុសពីវប្បធម៌ប្រពៃណីខ្មែរនាយកប្រតិបត្តិអង្គការសិលិកាអ្នកស្រីធីដាខឹសយល់ស្របឲ្យមានការយកចិត្តទុកដាក់កុំឲ្យមានការប៉ះពាល់ដល់កិត្យានុភាពនិងកេរ្តិ៍ឈ្មោះរបស់ប្រជាពលរដ្ឋកម្ពុជានៅក្នុងការផ្សាយព័ត៌មានក៏ប៉ុន្តែអ្នកស្រីយល់ថាទោះជាជនរងគ្រោះនោះជាអ្នកណាក៏ដោយជនជាតិខ្មែរឬក៏ជនជាតិវៀតណាមក៏ដោយឲ្យតែកើតនិងរស់នៅលើទឹកដីខ្មែររដ្ឋាភិបាលត្រូវតែទទួលខុសត្រូវក្នុងនាមជាម្ចាស់ផ្ទះក្នុងការស្រាវជ្រាវបន្ថែមដោយមិនត្រូវប្រញាប់ប្រតិកម្មយ៉ាងតក់ក្រហល់ពេកនោះទេប្រតិកម្មតាមមនុស្សចេតនារបស់កតាកំហឹងទូកំហល់អញ្ចឹងវាមិនបានបង្ហាញឲ្យឃើញថាយើងជាវិទ្យារដ្ឋដោះស្រាយបញ្ហាបានដោយសន្តិវិធីទេពីព្រោះយើងហ្នឹងបើសិនណាជាកើតមកក្នុងស្រុកខ្មែរគឺនៅតែជាបន្ទុកទទួលខុសត្រូវរបស់រដ្ឋាភិបាលដូច្នេះបើសិនណាជាយើងធ្វើតែឆុងឆាប់អញ្ចឹងវាធ្វើឲ្យយើងកាន់តែបាត់កិត្តិយសទៅទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនត្រឹមតែប្រតិកម្មខ្លាំងសម្ដៅទៅលើទូរទស្សន៍ CNN ប៉ុណ្ណោះនោះទេលោកបានបញ្ជាឲ្យក្រសួងមហាផ្ទៃចាត់ការស៊ើបអង្កេតនឹងបណ្ដាញអង្គការអាមេរិកមួយឈ្មោះអង្គការមេត្រីអន្តរជាតិឬហៅកាត់ថា AIM ដែលបើកដំណើរការអស់រយៈពេលជាង25ឆ្នាំមកហើយដើម្បីជួយកុមាររងគ្រោះដែលត្រូវម្ដាយលក់ឲ្យបម្រើសេវាផ្លូវភេទដោយសារតែនាយកអង្គការនេះផ្ដល់បទសម្ភាសឲ្យ CNN អំពីស្ថានភាពកុមារីដែលត្រូវបានម្ដាយបង្ខំឲ្យលក់ប្រមចារីដើម្បីដោះបំណុលលោកហ៊ុនសែនចោទអង្គការនេះថាមូលបង្កាច់ការពិតនិងបង្អាក់ជាតិសាសន៍ខ្មែរដើម្បីរកលុយចូលអង្គការខ្ញុំក៏បានបញ្ជាឲ្យក្រសួងមហាផ្ទៃធ្វើការស៊ើបអង្កេតរឿងនេះហើយក៏បីត្រូវបិទចោលនៅអង្គការក្រៅរដ្ឋាភិបាលមួយនេះដែលយកកម្ពុជាធ្វើជាដើមទុនដើម្បីរៀបអង្គការហើយបន្តបង្អាក់មើលងាយមើលថោកចំពោះជាតិសាសន៍មួយនេះมันត្រឹមតែมันអាចទទួលយកបានទេគឺมันអាចអត់ថោកឲ្យតែម្ដងតំណាងអង្គការ AIM ដែលរងការគំរាមបិទទ្វារនឹងបណ្ដាញចេញនេះបានបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃម្សិលមិញថាអង្គការនេះបានបាត់បម្រើការនៅប្រទេសកម្ពុជាអស់ជាង2ទសវត្សរ៍មកហើយនិងនៅតែរក្សាសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតចំពោះប្រជាពលរដ្ឋខ្មែរនិងថ្នាក់ដឹកនាំប្រទេសកម្ពុជាអ្នកស្រី Stephanie Van Tassel បន្ថែមថាអង្គការនេះសង្ឃឹមថានឹងមានដំណោះស្រាយសមស្របមួយនាពេលខាងមុខតំណាងទូរទស្សន៍ CNN វិញបានបញ្ជាក់ជាចុងក្រោយថាសេចក្តីរាយការណ៍របស់ខ្លួនគឺជាសេចក្តីរាយការណ៍ពិតឥតលំអៀងដែលមានរៀបរាប់អំពីស្ថានភាពកុមារីដែលធ្លាប់រងគ្រោះយ៉ាងឈឺចាប់ខ្លោចផ្សានៅក្នុងអំពើជួញដូរមនុស្សនិងក៏បានរៀបរាប់អំពីស្នាដៃប្រយុទ្ធប្រឆាំងការជួញដូរមនុស្សរបស់អាជ្ញាធរកម្ពុជាព្រមទាំងកិច្ចសហការពីមជ្ឈដ្ឋានផ្សេងៗនៅក្នុងកិច្ចខិតខំប្រឹងប្រែងលុបបំបាត់អំពើជួញដូរមនុស្សនៅកម្ពុជាខ្ញុំបាទមូណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិបញ្ជាក់ចំហថាការធ្វើនយោបាយរបស់គណៈបកប្រឆាំងគឺមិនបន្លែបន្លំឬធ្វើនយោបាយក្នុងអង្គើទុច្ចរិតនោះឡើយការឆ្លើយតបរបស់គណៈបកប្រឆាំងនៅពេលនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនប្រមានថាបកដែលត្រូវគេកំទេចមុនគេដោយធ្វើនយោបាយចង់គេងចំណេញតាមរយៈការចុះផ្សាយពីការស្លាប់របស់លោកនោះគឺបកប្រឆាំងទៅវិញទេសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមមនីរតអំពីរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបញ្ជាក់ពីភាពស្អាតស្អំផ្ទៃក្នុងបកថាចាប់ពីថ្នាក់កម្ពុជារហូតដល់ថ្នាក់មូលដ្ឋានគណៈបក្សពុំបានណែនាំដល់សកម្មជននិងអ្នកគាំទ្រឲ្យធ្វើនយោបាយក្នុងអង្គើស្មោករូបដោយអ្វីដែលលោកនាយករដ្ឋមន្ត្រីធ្លាប់ប្រមានជាញឹកញាប់នោះទីការឆ្លើយតបនៅពេលនេះរបស់គណៈបក្សប្រឆាំងក្រោយពេលមួយថ្ងៃដែលលោកនាយករដ្ឋមន្ត្រីប្រមានពីគ្រោះអាក្រក់ដល់ជួបវាសនាគណៈបក្សប្រឆាំងប្រសិនបបៈនេះនៅតែស្រមើស្រមៃធ្វើនយោបាយប្រមាថអាយុជីវិតរបស់លោកទៀតទាក់ទងនឹងរឿងនេះត្រូវបានណែនាំពីគណៈបក្សសង្គ្រោះជាតិគឺលោកយឹមសវណ្ណថ្លែងថាប្រសិនបបៈកាន់អំណាចសង្ស័យថាចលនានយោបាយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនកម្ពុជាឬមេដឹកនាំបកកណ្ដាលណាមួយនោះវាពុំមែនជាគោលជំហរនិងចេតនានយោបាយរបស់ប្រជាឆាំងឡើយ
ជាទៀតបាសកលជាតិមានគោលការណ៍ដ៏ត្រឹមត្រូវក្នុងក្របខណ្ឌគោលនយោបាយសុចរិតភាពនិងវិជ្ជាជីវៈគណៈបកអង្គជាតិហើយស្មារតីនាំគណៈបកអង្គជាតិប្រកាន់ខ្ជាប់នៅការតស៊ូដោយសន្តិវិធីដោយអហិង្សាដោយសុចរិតភាពនិងដោយក្រមសីលធម៌ដូច្នេះបុគ្គលណាមានមតិយ៉ាងម៉េចដើម្បីទៅទំនាក់ទំនងជាមួយបុគ្គលទៅតែជាគណៈបកអង្គជាតិនិងស្មារតីនាំគណៈបកអង្គជាតិហើយប្រកាន់ជឹងគណៈបកអង្គជាតិមិនត្រូវបានអនុញ្ញាតឲ្យគេប
ថ្ងៃទី1សីហាលោកនាយករដ្ឋមន្ត្រីបានប្រមានចាត់វិធានការជាថ្មីទៀតចំពោះមេដឹកនាំគណៈបកប្រឆាំងប្រសិនបើនៅតែបើកផ្លូវឲ្យសកម្មជននិងអ្នកគ្រប់គ្រងរៀនធ្វើនយោបាយវាប្រហារតាមរយៈការផ្សព្វផ្សាយនៅលើបណ្ដាញសង្គមដោយប្រមាថអាយុជីវិតរបស់លោកតទៅទៀត ការប្រមានពីគ្រោះអាក្រក់របស់លោកហ៊ុនសែនចំពោះជោគវាសនាបកប្រឆាំងមិនខុសពីលើកមុននោះត្រូវបានអ្នកវិភាគបញ្ហាសង្គមនៅនយោបាយយល់ឃើញថាអាចមានកត្តាសំខាន់ពីរដែលនាំឲ្យអ្នកនយោបាយជន់ដីពីអៀងបានក្នុងនោះឥទ្ធិពលនយោបាយគ្របដណ្ដប់ទៅលើប្រព័ន្ធច្បាប់ទាំងឡាយហើយចំណុចទី2អ្នកនយោបាយនៅតែមិនស្គាល់តម្លៃប្រជាធិបតេយ្យពិតប្រាកដ អ្នកជំនាញផ្នែកអភិបាលកិច្ចនិងវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតច័ន្ទវិបុលមានប្រសាសន៍ថាកាលណាអ្នកនយោបាយនៅមានសិលធម៌ទាបឃើញអំណាចជាដុំមាសពេជ្រនិងមិនខ្វល់ថាពលរដ្ឋជាអ្នកផ្ដល់អំណាចឲ្យទីបញ្ហារឿងរំលោភអំណាចក្នុងសង្គមនៅតែជារឿងថ្មីដដែលលោកបណ្ឌិតច័ន្ទវិបុលយល់ឃើញថាដរាបណាតុលាការមិនឯកជាតិហើយច្បាប់ទាំងឡាយនៅតែមិនឋិតនៅកំពូលទេនោះនឹងធ្វើឲ្យអ្នកនយោបាយដែលមានប្រៀបជាងនៅ
ลูกเต้แบบตลาดการไอเทมนี้ถึงเช่นแบบนโยบายต่างๆคืออะไรต่างแต่ออกไปจัดบ้านมันตรีขนจูรัฐบาลสอบทายโรงการดีคนถ่าที่แนวนโยบายเป็นเยสได้เหมือนโซมินซาลทอกราฟิโลนโยรัฐมนตรีหุ่นแสนแต่งประสมได้ทมทมนึ่งกลุ่มเรียมจัดวิธีในการสังคมสุบลนึ่งปะประชาหอย เกษตรเกิดเคยถ่าเอริยาบอดนโยบายดูชนีนิได้รัฐมนตรีกระทรวงการพิเชียรูปีบัญก็ทุลักกับเรียมเจสาธิรณะถ่าหนึ่งเบี้ยนตอวาอัยบาทมิงการกับเรียมกับไฮเดทุลักแต่โรงการดีกลุ่นถ่าอายการลางแต่ขนงกราบคันอยู่ที่ก็ปัจจัยทำไมในวิ่งรัฐมนตรีสังกรมกายใจตะยุริชนหนึ่งยูเวนิตเตซามาเกียร์ลูกวงโซดและที่มนตรีจวนขบวนรัฐบาล แต่ทัดขนงกราบคันซิเวลก็ประเมียนสมปองกบาลหลังโกลเซย์จมโปเนกความโตรกันนับปะปิชังนะได้หลังตอว่าปีรัฐพัฒนาชนะปีปอนอัปรมัยได้เหมือนต้วนนึงมาดอลลอยพาวนุขยมมอมมณีรัฐอาซีเซรัยพนมเปิง บาลลูนนั้นคิดที่มิตรัยแนะนำเปียกแก่นายกทานปุ่นตันเอกีอ้อยดังถ่ามิตรัยปุ่นตันเอกีแคดปรีเวนประหารใบเนี่ยนึ่งประชมกาดอสะลบชั่วเจนปีดารังดำลังตุนตีพร้อมเตียงดอกบัญชูชื่อจะดำกาดับปีในรัฐบาลนี้บรรทบปีปุกเกตไฟประหารบรรดาเอาเนี่ยตู้จีเจ้าพลันมาเนี่ยปราตุรัพย์กับเรียมบังฮารูปเพียบอากาศใกล้ระบบสตรีรองครูดำใบตีพระพรำปอนดลาลูกถากกระชากเรียก ทวายบารบายการสังโยกเจตตรงนังรัฐพรสราวชื่อวังปีเพียมันปรอกระไดในปุ่นตนีเกียขัดไปเวงจุ่มวิ่งการอนุญาตเอาตนดัดจิจอพลันมาเนี่ยปราประคมจิตเตอร์นังตุรุษับได้เพื่อสกามาเพียบใจมอกคราวประพฤติบัตรเมืองนุกบ้านบัตรบัญชอบรู้จะหายกระไดก็บรรดาแกนโยกทานปุ่นตนีเกียในกระทรวงมหาดไทยเนื้อแต่มันตอนประกาศจะเพลการอะไรตีตัวอย่างนั้นแนะนำไปแกนโยกทานปุ่นตนีเกียลูกซอนแก้วเมียนประสาทาตามระบายการเดลูกบ้านดังนุกคือเมียนมนตรีปุ่นตนีเกียขัดไปเวงประหารใบเนี่ยหน
ตามตำนานไทยนาเมื่อเธอเมียนตอนนักการเมียนเอจำปวนไตรยังนะจังเมียนเนี่ยได้เธอต่อสะเมียนเนี่ยเธอต่อเจนจรังไว้อย่างไรล้างตรวจที่เราไอ้จังให้เมียนเนี่ยต่อมาโชว์เจียงจังมันแต่เช่นอดตั้งท่าไปชวนนาเธอเพื่อไอ้ความตั้งของจะดาวแล้วเมียนรูปคิดจิตตอนนักการเมียนเลยว่ะลูกซ้อนการบัญชีทางการดัดตรมปิดในรัฐบาลนี้ คือกลายปีรัฐพอลสร้างเชียวโรคมันเคยทามันตรีปนธนีเกียรติงุบ้านคบขัดดอยเจตนาโปลคือกรอนตายปุเกตตัวบานเล็บสการะติดตุ้ยปิจนจบคุ้มให้พลิกคลุนบรรดาลเอาไฟประให้ขนองกากรุบกรองหนังกาตรวจเป็นนัดโดยชนะทว่าเอาจนจบคุ้มเมนออกกาประประกรมชุดเตอร์หนังตุลทรัพย์ดับไม่ประประบัดละเมอแล้วบรรทอนท่าไปโยงตามการสร้างเชียวนุคือเมนจำนวนคลาสมันโดยตนหนังกายจอดประกันกันลองหมอกเลย การคุกคิดลูกตาเรนเจ้าลูกตาแต่กอดตั้งท่าหรือนั่งกอดทะเยอทะยานเจียงบ่าเพื่อการทำเพียบนั่งหรือใช้กอดคุกคิดท่าหรือเอาไอ้ก่อนเจียงเจียงมากอดนั่งอะไรอย่างไรเพื่อนั่งนั่งกีฬาคุกคิดนำไปเพื่อแต่นี่กอดตั้งเดย์กอดก่อนท่ากอดไปยื่นลงการกับโครงจะการเพียบจุนกับคุกนั่งแต่เจ้าจะกอดคุกนั่งกอดเหนียวก้านองก้าแบบเพื่อปัดเหมือนนั่ง
วิธีในการระบบกระทรวงมหาดไทยนี้คือทั่วล่างบนโต๊ะปีสนองการนโยบายขัดกันด้านโลกเอวจำรานบ้านวังฮอตตาม Facebook เจ็ดเพลการระบบโลกการไปทั้งไงที่ดับประบายขายกระดาเจ้าตองตนึงเนี่ยตองมือรูปชมวยแยมเพราะเนื้อขนมปุ่นตันีกีขาดไปเวงแต่บ้านปลาปลาคมจุดเตยอยู่ได้หนึ่งตุลุสับได้เจ้าตองเสนาจะมวยสตรีตามเกิดในใน Facebook จำนวนปรำลูกเอวจำรานสดเซบันต่อท้าตนดัดแยมเพราะบ้านบอกบัญชดลุงโลมสตรีตาม Facebook ออยลงสไนร์ รอฮดบางฮายรูปเพียบอักราตเตวินเตมก หายจนละเมอรูปนุกบานถอดอรูปตกนางบานกลมเรียมเตี้ยประจำนวนปรามปอนดอลลาร์7,000,000บังห้องรูปอักราต7,000,000จนดัดจำเพราะบานสารเพียบทารูปเกย์ไอเลงกลมชิดเตอร์นึงตุลุสับได้บ้านโดยตัวบานกาอนุญาตปีลูกอมรายยืงอนุประเทียนปุ่นตันีกีขัดปรีเวงได้กันลองเตอร์เนตโตรูปนี้ถลอกเต็งสัมเบรียประประมุ่งจำนวนอ่อยกวด เนตโตรูปนี้บานจบปนธนีเกียการปิชนำปีปอนดับในคาดกมเปิดบนโต๊ะมอกตะบานเตมคมคลุนในปนธนีเกียคาดปรีเวงวิ้งโดยเนตโตรูปนี้จบปนธนีเกียสำหรับจำนวนดับชนำเปียกปอนดังบัดละเมอประมาตอนจำนวนประบายกะอันไหนเพื่อคือพลอนประปีเลิกในคาดกมเปิดนังพลอนมีเลิกในคาดตะแก้ว กรอยกาดหัดนุเนตโตรุปนี้ตระบันเตมคมคลุนในปนธนีเกียปรีซอวิงแต่มันตรีกระทรวงมาเตยอ้างท่าดำเบงีสรุลสับอังเกตเลือกการในนี้ประธานบรรทุกอ่อนเนยกันแรงดอดดาร์คลายมันตรีปนธนีเกียคัดปรีเวงเหมือนเจ้าบรรจุลอยปลอยจำลายข้อปีกาปิดรีไอประเทศปนธนีเกียคัดปรีเวงลูกจุบสาริมบานคลายถ่าโลมันไอริบรอบลมอัดบานเตะพวกรองจำการสำรักปีข้างถนัดเลย จงเว้นการในนี้ได้เนี่ยสำหรับสำรวจสมาคมอาทกประจำขัดปรีเวงและใส่เอียงกิมลีสนาออยกระทรวงมหาดไทยจัดการตามฉบับเลิมมันไตรเคิลเข้าใจบ้านเมืองมัดดําไม่เชื่อกลุ่มรูดดอนมันไตรเสียงเตียดยังความใจสนองโบธาประจันบาลมันไตรจึงเลี้ยงตัวการสืบเกตเตอร์เคิงทาเลี้ยงมันไตรปนเหตุเกี่ยมวยจึงมุ่งแต่เปียบบอลนักน้องกันไหนนี้กระทะกลัวตายจัดพิธีนาการกะไหนมันจะตามเลยจะมาปลัวจะกลุ่มรู้กลุ่มเอาเลี้ยงมันไตรปนเหตุเกี่ยมเตียดยอสำนองปีส่วนเลิศหร
ពីការបោះឆ្នោតនិងដោយសារតែមានការចន្លោះប្រហោងរបស់ពន្ធនាគារលោកថាក្រោយផ្ទុះរឿងអាស្រូវនេះពន្ធនាគារបានរឹតបន្តឹងឡើងវិញ យើងបានធ្វើការរំសឹងគ្រប់គ្រងដែរទាំងអស់គ្រប់ច្រកតែមានបញ្ហានេះណាពីប៉ុន្តែអត់ត្រូវមន្ត្រីទាំងជនចុះខុសអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារឲ្យដឹងដែរថាក្រោយពីពិនិត្យលើករណីមន្ត្រីពន្ធនាគារខេត្តព្រៃវែងថ្នាក់ក្រមរួចហើយនោះចំពោះប្រធានពន្ធនាគារខេត្តព្រៃវែងវិញក៏អាចនឹងប្រឈមការពិនិត្យលើរបៀបនៃការគ្រប់គ្រងរបស់គាត់ជាលក្ខណៈពិសេសណាមួយផ្សេងទៀតដែរខ្ញុំថាកិត្យាអាស៊ីសេរីភ្
ជាតិនិងអន្តរជាតិថាការកំណត់ឡើងវិញរបស់ធនធានគីពិភពលោកចំពោះកម្ពុជាដែលជាប្រទេសមានចំនួនទាបមកជាប្រទេសមានចំនួនមធ្យមកម្រិតទាបនោះមិនប៉ះពាល់ដល់ការនាំចេញសម្ភារៈបំពាក់ទៅក្រៅប្រទេសដោយរួចពន្ធនោះទេ មេដឹកនាំសហជីពកម្មករក៏យល់ឃើញដូចគ្នានេះដែរប៉ុន្តែអ្វីដែលអាចប៉ះពាល់ជាបឋមនោះគឺស្ថានភាពនយោបាយនៅមុនការបោះឆ្នោតជាតិឆ្នាំ2016នេះពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេចក្តីរាយការណ៍ជុំវិញរឿងនេះអគ្គលេខាធិការរបស់ជីម៉ាលោកកែនលូបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃពុធម្សិលមិញថាការចុះផ្សាយរបស់សារព័ត៌មានក្នុងស្រុកមួយចំនួនស្ដីពីផលប៉ះពាល់លើវិស័យកាត់ដេរកម្ពុជា ក្រោយពីធនធានគីពិភពលោកបានចេញរបាយការណ៍ស្ដីពីការឡើងឋានៈរបស់កម្ពុជាពីប្រទេសអភិវឌ្ឍន៍តិចតួចទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបនោះមិនមែនជាការត្រឹមត្រូវទេលោកកែនលូយល់ថារបាយការណ៍នោះគ្រាន់តែអាចប៉ះពាល់ដល់កម្រិតនៃការផ្ដល់ជំនួយអភិវឌ្ឍន៍ដល់ប្រទេសមួយចំនួនរួមទាំងកម្ពុជាផងប៉ុណ្ណោះ The World Bank reclassify Cambodia the developing economy young budget long term reform the main thing ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនដែលបានតាមដានរឿងនេះដែរនោះក៏យល់ឃើញស្រដៀងគ្នានឹងជីម៉ាក់ដែរ លោកបញ្ជាក់ថាកម្រិតនៃការកើនឡើងប្រាក់ចំណូលរបស់ប្រទេសកម្ពុជានេះតិចតួចណាស់ដែលមិនទាន់អាចប៉ះពាល់ដល់លក្ខខណ្ឌនៃការនាំចេញផលិតផលកាត់ដេររួចពន្ធទៅសហភាពអឺរ៉ុបក្នុងរយៈពេល3ឬជាង5ឆ្នាំទៅមុខទៀតលោកអាត់ធុនបន្តថាបញ្ហាដែលគួរឲ្យបារម្ភជាងគេនាពេលបច្ចុប្បន្ននេះគឺស្ថានភាពនយោបាយនៅអំឡុងពេលរៀបចំការបោះឆ្នោតនិងក្រោយការបោះឆ្នោតជាតិឆ្នាំ2013លោកថាបើស្ថានភាពនយោបាយអាក្រក់នោះ អ្នកវិនិយោគគេអាចផ្អាកសកម្មភាពបណ្ដោះអាសន្នឬអាចដកថយចេញតែម្ដងបើសិនជាគេអត់ព្យាករណ៍មកថាអានឹងវាទុកចិត្តបានទេមានន័យថាអានឹងគេទៅថយការបញ្ជាទិញខ្លាយរបស់គេអត់ចង់ឲ្យហានិភ័យនៃការនាំផលិតផលរបស់គេហ្នឹងវាបញ្ហាធំទេអញ្ចឹងអានេះគឺជារឿងមួយដែលវាអាចកើតមានដែលខ្ញុំជួបមកគុំឬក៏ជួបក្រុមអ្នកវិនិយោគទិញឬក៏អ្នកតកែមួយចំនួនគឺមានការបារម្ភណា
សេចក្តីប្រកាសព័ត៌មានរបស់ជីម៉ាក់ចេញផ្សាយការពីថ្ងៃទី2ខែសីហាថាការផ្តល់អនុគ្រោះពន្ធគឺអាស្រ័យទៅតាមប្រទេសនីមួយៗដោយមិនពឹងផ្អែកលើចំណាត់ថ្នាក់របស់ធនធានគៀវពិភពលោកទេគឺពឹងផ្អែកតែទៅលើចំណាត់ថ្នាក់របស់អង្គការសហប្រជាជាតិការចាត់ចំណាត់ថ្នាក់របស់អង្គការសហប្រជាជាតិសម្រាប់ប្រទេសអភិវឌ្ឍន៍ទៅជួយប្រទេសកំពុងអភិវឌ្ឍន៍ឬប្រទេសអភិវឌ្ឍន៍នោះគឺត្រូវបានធ្វើឡើងរៀងរាល់3
ដែលបានបញ្ជាឲ្យក្រសួងមហាផ្ទៃធ្វើការស៊ើបអង្កេតឬនេះហើយក៏ការចេញសេចក្ដីបំភ្លឺរបស់ជីម៉ាក់គឺស្របពេលដែលសមាគមរោងចក្រកាត់ដេរកម្ពុជានិងរដ្ឋាភិបាលបានដាក់ញត្តិទៅសហរដ្ឋអាមេរិកដើម្បីស្នើសុំប្រព័ន្ធអនុគ្រោះពន្ធ GSP សម្រាប់ការនាំចេញផលិតផលស្បែកជើងមួយចំនួនពីប្រទេសកម្ពុជាលោកកានលួឲ្យដឹងទៀតថាទឹកប្រាក់នាំចេញសម្រាប់វិស័យកាត់ដេរទៅសហគមន៍អឺរ៉ុបក្នុងឆ្នាំ 2016ដល់ដើមឆ្នាំ 2017មានប្រមាណ$3,000,000 ចំណែកការនាំចេញទៅសហរដ្ឋអាមេរិកមានប្រមាណ$7,000,000 ខ្ញុំ សេកបណ្ឌិត វិទ្យុ អាស៊ីសេរី ពីរដ្ឋធានី Washington បរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មមិនជឿថាតម្លៃស្រូវនៅឆ្នាំនេះធ្លាក់ថ្លៃដូចឆ្នាំមុនៗនោះទេពីព្រោះតម្រូវការនៃការនាំចេញអង្គររបស់កម្ពុជានៅឆ្នាំនេះមានទំហំច្រើនជាងឆ្នាំមុនអ្នកជំនាញកសិកម្មមើលឃើញស្រដៀងគ្នាទៅនឹងការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលនេះដែរលោកវ៉ាន់វ៉ាន់ដេតរាយការណ៍ព័ត៌មាននេះ ការអាងរបស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាក់ថាមិនជឿតម្លៃស្រូវនៅឆ្នាំនេះធ្លាក់ថ្លៃគឺធ្វើឡើងនៅក្នុងសន្និសីទកាសែតជាមួយរដ្ឋមន្ត្រីក្រសួងស្បៀងអាហារបង់ក្លាដេសដែលបានចុះហត្ថលេខាទិញអង្គរកម្ពុជាចំនួន1,000,000 តោនក្នុងរយៈពេល5ឆ្នាំពីឆ្នាំ2017ដល់ឆ្នាំ2022លោកប៉ាន់សូសាក់បញ្ជាក់ថាទោះខេតខ្លះរបស់កម្ពុជាទទួលព័ត៌មានថាមានចំនួនទឹកភ្លៀងប៉ុន្តែតាមរយៈការសហការជ
ក៏បានទេប៉ុន្តែខ្ញុំមិនជឿថាតម្លៃស្រូវធ្លាក់ទេពីព្រោះមានតម្រូវការច្រើនភពលោកក៏ដូចជាទីផ្សេងៗទៀតដែរទិន្នន័យរបស់នាយកដ្ឋានផែនការស្ថិតិនិងព័ត៌មានពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មបង្ហាញថាការនាំចេញអង្ករកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិពេញមួយឆ្នាំ2016មានជាង5សែនតោន ទោះទំហំការនាំចេញមានការកើនឡើងជាងឆ្នាំ2015ប៉ុន្តែតម្លៃស្រូវបានធ្លាក់ចុះខ្លាំងរហូតដល់កសិករបានបង្ខំចិត្តដឹកស្រូវពីស្រែទៅចាក់លើផ្លូវជាតិដើម្បីតវ៉ាទាមទារតម្លើងតម្លៃស្រូវនៅពេលដែលមិនទាន់មានកិច្ចព្រមព្រៀងទិញអង្ករកម្ពុជាប្រទេសបង់ក្លាដេសបានទិញអង្ករពីប្រទេសវៀតណាមថៃនិងឥណ្ឌារដ្ឋមន្ត្រីក្រសួងស្បៀងអាហារនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសលោកអេតវូខេតខ្លាមរុលអ៊ីស្លាមបញ្ជាក់
ដោយសារតែការនាំចេញអង្ករទៅកាន់ប្រទេសបង់ក្លាដេសចំនួន25ម៉ឺនតោន តាមរយៈទិន្នន័យរបស់រដ្ឋាភិបាលពេញមួយឆ្នាំ2016ការនាំចេញអង្គរទៅកាន់ទីផ្សារអន្តរជាតិមានកំណើនតិចតួចបើប្រៀបធៀបទៅនឹងឆ្នាំ2015ដោយបង្ហាញថាប្រទេសចិនជាទិសដៅនាំចេញធំជាងគេបន្ទាប់មកមានបារាំងប៉ូឡូញសម្រាប់ទិសដៅនៅទ្វីបអឺរ៉ុបចំណែកទីផ្សារអាស៊ានវិញម៉ាឡេស៊ីជាអតិថិជនលំដាប់ទី1ដែលកម្ពុជានាំចេញអង្គរទៅផ្គត់ផ្គង់ចំនួន73ម៉ឺនតោន សម្រាប់ឆ្នាំ2017នេះប្រទេសចិនប្រកាសថានឹងទទួលយកអង្គរកម្ពុជាចំនួន20ម៉ឺនតោននាយកប្រតិបត្តិមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅថាអង្គការសេដាលោកសំវិទូក៏មើលឃើញសញ្ញាវិជ្ជមាននៃតម្លៃស្រូវនិងទំហំនៃការនាំចេញសម្រាប់ឆ្នាំនេះដែរអ្នកជំនាញផ្នែកកសិកម្មរូបនេះរំលឹកថាតម្លៃស្រូវរបស់កសិករបានធ្លាក់ថ្លៃនៅឆ្នាំមុនដោយសារប្រទេសថៃបានបញ្ចេញស្រូវអស់ពីឃ្លាំង ដែលធ្វើឲ្យប៉ះពាល់ដល់ការនាំចេញរបស់កម្ពុជាលោកសំវិទូនៅតែយល់ថាគុណភាពអង្ករកម្ពុជាគ្រាន់បើជាងអង្ករនៅប្រទេសជិតខាងដោយសារកម្ពុជាធ្វើស្រែមិនសូវប្រើជីគីមីដូចប្រទេសជិតខាងដូច្នេះលោករំពឹងថាទំហំនៃការនាំចេញនៅឆ្នាំនេះនឹងកើនឡើងជាងឆ្នាំមុនហើយកសិករលែងប្រឈមនឹងបញ្ហាតម្លៃស្រូវធ្លាក់ចុះរដ្ឋាភិបាលធ្លាប់ប្រកាសកំណត់គោលដៅនាំចេញអង្ករឲ្យបានមួយលានតោនក្នុងឆ្នាំ2015ប៉ុន្តែមកដល់ព
ប្រតិភូគណៈកម្មការកិច្ចការបរទេសនៃសភាកម្ពុជាឡាវនិងវៀតណាមបានជួបប្រជុំគ្នាក្នុងទីក្រុងវៀងចន្ទប្រទេសឡាវរយៈពេល2ថ្ងៃ ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែសីហាដើម្បីបើកធ្វើសន្និសីទលើកទី6ស្តីពីការគ្រប់គ្រងនិងជំរុញការអភិវឌ្ឍតំបន់ត្រីកោណពិសេសប្រតិភូសភាកម្ពុជាលោកឈឹមវុនថ្លែងថាផែនការអភិវឌ្ឍតំបន់ត្រីកោណកំពុងធ្វើឲ្យតំបន់នេះក្លាយជាសហគមន៍តែមួយហើយទាំងស្ថាប័នលើកទីតាំងបីកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើផែនការអភិវឌ្ឍតំបន់នោះប្រកបដោយចីរភាព តំបន់អភិវឌ្ឍត្រីកោណរួមគ្នាត្រូវបានបង្កើតកាលពីឆ្នាំ1963ដោយរដ្ឋាភិបាលនៃប្រទេសកម្ពុជាឡាវនិងវៀតណាមតំបន់អភិវឌ្ឍត្រីកោណរួមគ្នាមានខេត្តចំនួន13ជាចំណុះដោយកម្ពុជាមានបួនខេត្តគឺខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងខេត្តស្ទឹងត្រែងដែលមានប្រជាជនប្រហែលជិត7សែននាក់ ប្រទេសឡាវមានខេត្តបួនក្នុងនោះរួមមានខេត្តអាតាពើចម្បាស័កសារ៉ាវ៉ាន់និងខេត្តសេកុងដែលមានប្រជាជនសរុបប្រមាណ7សែននាក់ដែរដោយឡែកប្រទេសវៀតណាមមានខេត្ត5ក្នុងនោះរួមមានខេត្តចាឡាយកនទុំដាក់ឡាដាណាងនិងខេត្តបិញ្ហ្វឹកជាដើមដែលមានចំនួនប្រជាជនរហូតដល់ទៅជាង7លានអ្នកឯណោះកន្លងមកក្រុមអ្នកខ្លាំមើលបូរណភាពទឹកដីបានសម្ដែងក្តីបារម្ភថាការបង្កើតតំបន់មុំ3ឬហៅថា CLVDអាចនាំឲ្យកម្ពុជាបាត់បង់ធនធានធម្មជាតិនិងទឹកដីរបស់ខ្លួនដ៏ធំធេងទៅឲ្យប្រទេសវៀតណាមនៅថ្ងៃអនាគត មលូនានិងជាទីមេត្រីម្ចាស់គណៈនៃFacebookឈ្មោះឡាឆាយាគឺលោកលីឆាយាដែលសមត្ថកិច្ចចោទថាបានបង្ហោះវីដេអូឃ្លីបនៅលើ Facebook របស់ខ្លួនថាមានជនជាតិវៀតណាមដែលចាប់ក្មេងនៅខេត្តតាកែវត្រូវបានចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសម្រេចឃុំខ្លួនម្ដងអាសន្ននៅពន្ធនាគារខេត្តបន្ទាប់ពីតំណាងអយ្យការនិងចៅក្រមស៊ើបសួរចាប់សពគ្រប់អ្នកនាំពាក្យសាលាដំបងខេត្តតាកែវលោកលឹមសុខនឲ្យដឹងថា តាមរបាយការណ៍របស់សមាជិកជនសង្ស័យឈ្មោះលីឆាយាដែលបង្ហោះព័ត៌មានវៀតណាមចាប់ក្មេងគឺជាពូរបស់ក្មេងស្រីរងគ្រោះបាទគេជូនទៅចាប់ក្រមណាចាប់ក្រមឃុំខ្លួននៅពន្ធនាគារជាបណ្ដោះអាសន្នសមាជិកខេត្តតាកែវបានចោទម្ចាស់គណៈនៃ Facebook ឡាឆាយាពីបទខ្លែងឯកសារនិងញុះញង់ម្ចាស់គណៈនៃFacebookឈ្មោះឡាឆាយាលោកលីឆាយាកាលពីចុងខែកក្កដាបានបង្ហោះវីដេអូឃ្លីបថាមានករណីជនជាតិវៀតណាមដែលចាប់ក្មេងនៅក្នុងស្រុកសំរោងខេត្តតាកែវភ្លាមៗសមាជិកបានចុះស្រាវជ្រាវដល់លំនៅឋានក្មេងស្រីនៅភូមិស្វាយតងឃុំខ្វៅស្រុកសំរោងតែបញ្ជាក់ថាមិនមែនជារឿងពិតនិងជាករណីយល់ច្រឡំសង្គមសិវិលស្នើគួរតែអប់រំឬប្រមានម្ចាស់គណៈនៃ Facebook សុំទោសជាសាធារណៈជាជាងការប្តឹងផ្តល់និងកាត់ទោសដាក់ពន្ធនាគារនោះលោកនាយកទីមេត្រីអ្នកវិភាគនយោបាយលើកឡើងថាការរៀបរៀងមិនឲ្យមន្ត្រីទៅបំភ្លឺឬឆ្លើយតបនឹងសំណួររបស់សមាជិកសភាជាការបំផ្លាញដំណើរការប្រជាធិបតេយ្យសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះ មលូនានិងជាទីមេត្រីចំនួនដីធ្លីរបស់សហគមន៍ជនជាតិដើមភាគតិចភ្នងនៅភូមិចំនួន5នៅក្នុងឃុំដាក់ដាំនិងឃុំប៊ូស្រាជាមួយក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចមេហ្គាហ្វឺសដែលបានឈូឆាយដីប៉ះពាល់តំបន់កប់សពព្រៃអភិរក្សនិងតំបន់ប្រភពទឹកអូធម្មជាតិសហគមន៍តាំងពីឆ្នាំ2015រហូតមកទល់បច្ចុប្បន្នមិនទាន់ដោះស្រាយបានឡើយតំណាងសហគមន៍ទាមទារឲ្យក្រសួងបរិស្ថានដកហូតដីដែលក្រុមហ៊ុនឈូឆាយសម្រាប់ដាំ
งสหการจิมุยอนุญาโตมูลท่านนึ่งกระทรวงปฏิทันดำกุนเชื่อลังวิงดึงดับบอลแดนจมรอกสัตว์ปรีพนมนำเลียประสันกระทรวงปฏิทันเลาะโหดยกได้ปีกรมหุ่นเมกาเฟอได้ชูใช้ได้สามปีนรวมลูกตะเลือปริยาเรียปรีกอบซับนึ่งประพบตะโกได้สหกุมอภิเรขนงแดนจมรอกสัตว์นู่กุมรงนำกุนเชื่อนี่คือจีกุมเนตดามรบสหกุมดำใบดาจูนกรมกลางนิมุยได้สหกุมอาอังคาหมอกปีกระทรวงปฏิทันได้หนึ่งชุบพิพิซาจิมุยดำนางสหกุมหมอกปีคมดักดำรูเมียนภูมิปูชอบปูแลปูนแรงหนึ่งคมบูซรารูเมียนภูมิลำแม่หนึ่งภูมิปูลุเมียนคเนียสรบมาภัยปรามเนี้ยเนื้อไงตีใบคายสหานีสลาประจมภูมิปูชอบคมดักดำดำนางจากตุ้มคมดักดำลูกเตยที่บัญเจท่าอย่าภูมิบานตอวาตังปิชนามปีปอนดับพรำบนตัวปีกรมหุ่นชูชายได้บำเพ็ญเจริญดำบอนเปรย์สการะได้เปรย์จำรอกสัตว์หนึ่งทุนเทียนพร้อมจีดรวมเตียงประพบตะโอได้เนี่ยภูมิเนื้อดำบอนนูอาภิเรศหนึ่งอสไรพอลลูกทับปัจจุบันกรมหุ่นบานรวมโลกชูชายบันทามตีดดำใบยกได้ดำแบบโด่งเจ้าดำบอนนั้นดักดำบอนสากรกรองมันท่าสากมันท่าทางก็คือปาร์ทานมันท่าเนี่ยเปรย์คือกรกรองทักเนี่ยช่วยมือแต่สากทักเนี่ย
ក្រុមហ៊ុនមេហ្គាហ្វឺរបស់ប្រទេសម៉ាឡេស៊ីទទួលបានដីសម្បត្តិជាង9000ហិកតានៅស្រុកអូរៀងជាប់ស្រុកពេជ្រដាតាមរយៈអនុក្រឹត្យរដ្ឋាភិបាលតាំងពីឆ្នាំ2012 ក៏ប៉ុន្តែរបាយការណ៍របស់អាជ្ញាធរស្រុកឲ្យដឹងថាក្រសួងបរិស្ថានអនុញ្ញាតឲ្យក្រុមហ៊ុននេះឈូសឆាយដី50ហិកតាធ្វើថ្នាលបណ្ដុះកូនកស៊ូកាលពីឆ្នាំ2016ដំណាងចាស់ទុំឃុំប៊ូស្រាលោកចាក់ខ្លើតកាត់សម្គាល់ថាបច្ចុប្បន្នក្រុមហ៊ុនឈូសឆាយពង្រីកផ្ទៃដីរហូតជាង60ហិកតានិងបាននាំដងភ្លាមៗបន្ទាប់ពីឈូសឆាយដីរួច លោកថានីជាការរំលោភទៅលើសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចដែលអ្នកភូមិបានតវ៉ាចំនួន4លើកន្លងទៅនេះអាណាចក្របានដើម្បីសន្និដ្ឋានសហគមន៍ចង់ឲ្យក្រុមហ៊ុននឹងពលដីនឹងឲ្យសហគមន៍គេឈូសឆ្នាំ2005លើកទី1ឆ្នាំ2017លើកមកលើកទៀតអាស៊ីសេរីមិនអាចតតងប្រធានមន្ត្រីបរិស្ថាននិងអភិបាលស្រុកអូរៀងសូមបញ្ជាក់បញ្ហានេះបានទេនៅថ្ងៃទី2ខែសីហាចំណែកអភិបាលស្រុកពេជ្រដាលោកនួនសរនបញ្ជាក់ថា អាជ្ញាធរស្រុកពេជ្រដាមិនបានអញ្ជើញឲ្យចូលរួមដោះស្រាយបញ្ហានេះទេពីព្រោះដីសម្បត្តិរបស់ក្រុមហ៊ុនមេកាហ្វឺស្ថិតក្រោមសមត្ថកិច្ចរបស់អាជ្ញាធរស្រុកអូរៀងយ៉ាងណាក៏ដោយអភិបាលស្រុកអូរៀងលោកនងទុនណារីក៏ឡងទៅបានទទួលស្គាល់ថាមន្ត្រីជំនាញបានកំណត់ទីតាំងជាក់លាក់ឲ្យក្រុមហ៊ុនឈូឆាយដូច្នេះប្រសិនក្រុមហ៊ុនឈូឆាយលើសទីតាំងកំណត់ក្រុមហ៊ុនត្រូវទទួលខុសត្រូវចំពោះរឿងនេះពីព្
นี่ยนั่นคือเรื่องการกัดกู้ระบายยาท่อมันได้ประดาวอ้อยเจตแต่ถือเป็นลำดับอะไรได้นั่นนะระบายการแก้ระบายมันตรีคลอมือสิมนุสมาคมอาทอกแคดมันโดนกิรีเอาดังท่าได้กระทรวงปัตตานีพระดาวแต่เอากรมหุ่นมีกาเฟคือเจริญบอลปริสร้องสมบูรณ์ดาวทุนเทียนทอมจีดมีนำไหลได้แต่กำหนดบานชูชายคือเจดได้สะกุมและสะตกสมเจ้าเหมือนจี้เจดได้เตรียมมารองสะกุมรีไอมันตีจำเนียงก็กรงเจ้าหัวแวงบอบังโกกำหนดติดตั้งได้จุงสะกุมในเฟลฉับฉับนี่มันไตรสำหรับสำรู้สมาคมอาทอกแคดมันโดนกิรีโลกสกัดท่าบัญเจนทนายตีปีคายใส่หาท่าโลกสวากุ้มกันมัดปลุยกระดามดำโกนเชิญเนยดำบอลมีนชมลูกชิมวยกระมุนโลกท่าสะกุ้มกบันเชิญองกาโลกจูลรวมสังเกตการกันประชุมทนายตีใบคายใส่หากับปัตยโลกมันประกาศท่าการจุบชมลูกชิจมลูกเพลการบอกกรมกลางนี้กระทรวงปัตยานหรือชมลูกกิเลกละบุกกลุ่นตีเอาเยอะจุยคลอมมือจุยตามดามไงสมพวกกันตัวไม้ไอ้ดังทองผู้พวกก็มันดังฉวาดหาไอ้ใครไปชมนั่นคือกีนิงโกบมนองไอ้ฉวาดเราได้ยังไงป่าปัญญากรทางก็แสบตาไปจะมาไปชมนั่นคือเตะป้อนตัวนั้นวิทย์ได้สีหรือบอสหักกุ้มนั่นก็มันเกี่ยวเฟอถูกใบยังนากระด้าอิสระกุมเนื้อภูมิแตงปรามไอกระพริบพลีรุ่ยหายทานหนึ่งมันตัวยอกดำนอสไลนาแดดตุ้ยปีชันแตะกาปีทนเทียนความชีดแดดสาบจวบจมวยประปีในหนึ่งชิวเฟียรุ่นเดอร์บอสหักกุมหนูลายขยมรัฐคาบิซาลอาซีเซรีเรกาปิคายรัตนกิรีบาลูนันเองจิตติเมตรัยปูรอนเนื้อภูมิมันโดนใบสังกัดสโลกรามครองเซมริบเตรียมตีเอารถมันตรัยกระทรวงกิจการเนรีในสายอังกฤษทาพาวีได้เมียนได้ลุ่มเนื้อฐานบุกกันไล่ในขนมภูมิหนูได้บางเพลลุ่มมึกใส่ได้เมียนตะตึงประมุ่ยไม้นั่งบันดาวเชียงปีรอยไม้ได้บานบัดฟุ่ยเชื่อบองนู่หลังเวงเนปภูมิมันโดนใบอาอังทาประสันบานเนสไรอังคันทาพาวีเนื้อแต่เหมือนพร้อมบางระบองได้บัดเพลนุเตะปุ๊กเกนนั่งฟื้นกาต่อว่าต่อติดติดลูกห้องสาวยศเรียกาช่วยเมื่อไหร่ประชีพประวัติประมาณมรอยเนี่ยนภูมิมันโดนใบสังกัดสโลกรามกรองซีมเรียบบานลึกเนียตุชอตวานมุกสลาขัดซีมเรียบนปรึกไงปุตตีปีคายไซหาดอยจุมรุ่งอ้อยอัญญาทอจุยดอสไรจุมวิงปัญหาไดโลระบบเนสไรอังกันทาพาวีรัฐมนตรีกระทรวงกิจการเนรีบานเทอระบองบัดเพลมันเอาปุกีเจงโจลบานกรมเนี่ยภูมิในขนมได้เมียนปดาปรมเตียงเมียนดารูปทอดลงในยุรัฐมนตรีฮุนไซน์หนึ่งเพรียพองนู้บันเตียนตีเอาเนี่ยใส่เอิงกันทาพาวีแดดฟือระบองบัดเพลานู้เต้าบากเพลาลางเวงสตรีมเนี่ยขนมจำนำเนี่ยภูมิมันโดนใบเชียร์จานตีแดดสกรรมต่อว่าขนมเรืองเตียนตีเอาบากเพลานู้คือเนี่ยใส่ใหญ่บรรดาราเนี่ยใส่เมียนประชาธาริยะปีเชียร์จานชนะมกหอยแดดไดโลระบองเนี่ยใส่เอิงกันทาพาวีบันฟือระบองบัดเพลามือใส่มันเอาเนี่ยภูมิฉลองกัดบานสตรีดอดได้เตรียมตีอ้อยบางเพลานุ่งลางวิ่งดำใบอ้อยปลรอดบานเจงโจตุกันเพลาจีดดอยเงยสูรดักเบี้ยบันดังเตอสลากแคดมาดองปีดองใบดองให้เกี่ยวกับเมนเพอการดอสไลเอเยิ้งเจ็ดบัดเจ้าบัดเจ้าเตอปีเลิกมุ่นบัดมาดองนี่บ่ปีจุนต่อมาเตอใบเจ้าบางวิ่งอย่างเลยตุบัดขังจงวิ่งยงมันสกจัดได้ซาตะกัดบัดเพลาถ้าเตอกวัดเชจิมตีอ้อยมวยได้กู้ระโยลปีตักจัดปีปลรอดเองดาวโจดาลางมจังสนมโปอ้อยกวัดเตอไม่สมรู้อ้อยปีจุนเจงโจบานสูรบานเนี่ยภูมิมันโดนใบมันเนี่ย
ជាតិអ្នកស្រីម៉ៅបុផាមានប្រសាសន៍ថាផ្លូវលំដែលមានទទឹង6ម៉ែត្រនិងបណ្ដោយប្រមាណ200ម៉ែត្រដែលអ្នកស្រីអង្គន់ថាផាវីបាត់នោះគឺងាយស្រួលចេញចូលទៅកាន់ផ្លូវជាតិជាងផ្លូវលំផ្សេងទៀតដែលវាងឆ្ងាយ អ្នកស្រីម៉ៅបុផាមិនសុខចិត្តចំពោះការបិទផ្លូវនេះទេរងឯងលបាកដំបានមកពេលចេញតាណាតាណីអីបបាក់វៀងចុះវៀងឡើងត្រូវផ្លូវចូលសាលារៀនសិស្សកន្លែងនឹងចៅខ្ញុំជិះវៀងទៅខាងនោះជិះវៀងមកខាងនេះបបាក់ចេញឲ្យបបាក់ចូលគាត់ឡានសម្រាមចូលមកអាយ៉ាចុះអាយ៉ាឡើងមានកិនអានេះកិនអានោះស្នុំពើឲ្យជីជនបានដើរបានផ្លូវនេះមួយទៀតខ្ញុំសប្បាយចិត្តទៅខ្ញុំជួនតើឲ្យជួយបើកផ្លូវនេះឲ្យប្រជាពលរដ្ឋដើរបានស្រួ
ជុំវិញការទៀនទីរបស់អ្នកភូមិមណ្ឌលបីបានថាយ៉ាងណានៅឡើយនៅថ្ងៃពុធទី2ខែសីហាមន្ត្រីសាលាខេត្តសៀមរាបបានអនុញ្ញាតឲ្យតំណាងអ្នកភូមិមណ្ឌលបីដែលតវ៉ារឿងបិទផ្លូវនោះចូលជួបពិភាក្សាកាលពីព្រឹកថ្ងៃពុធប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ដឹងថាមានដំណោះស្រាយយ៉ាងណានៅឡើយ ចំណែកមេភូមិមណ្ឌលបីលោកម៉ៃសកលមានប្រសាសន៍ថាលោកដឹងថាពលរដ្ឋមានបញ្ហាពិបាកចេញចូលដោយសារការបិទផ្លូវនោះប៉ុន្តែរូបលោកមិនមានដំណោះស្រាយឡើយពីព្រោះតែម្ចាស់ដីមានប្លង់កម្មសិទ្ធិត្រឹមត្រូវលោកមេភូមិមណ្ឌលបីឲ្យដឹងថាដីលោដែលបិទផ្លូវលំមួយខ្សែនោះកាលពីមុនជារបស់លោកអឹងគៀនអតីតរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនហើយក្រោយមកទំនងជាផ្ទេរមកឲ្យកូនគឺអ្នកស្រីអឹងកន្ធាភាវី លោកបញ្ជាការធ្វើរបងបិទផ្លូវចេញចូលនោះគឺតាំងពីអំឡុងឆ្នាំ1995នៅមុនពេលដែលលោកធ្វើជាមេភូមិទៅទៀតខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប លោកណានីងជាទីមេត្រីក្រុមហ៊ុនវិរៈអគ្គិសនីសេសានក្រំពីសម្រាប់បើកទ្វារទឹកចំនួន4ឡើងវិញដើម្បីបង្ហូរទឹករហូតដល់កម្រិតធម្មតាវិញការសម្រាប់នេះគឺដើម្បីបន្តសាងសង់សំណង់ដែលនៅសេសសល់បន្ទាប់ពីបានបិទទ្វារទឹកសាកល្បងចំនួន8 អរិយាពេជ្រជាង2សប្តាហ៍កន្លងទៅបង្កឲ្យលេចភូមិនិងលំនៅឋានរបស់ពលរដ្ឋនៅឃុំស្រែកោលោកម៉ែនសុធារីកាតំណាងក្រុមហ៊ុនវិរៈអគ្គិសនីសសានក្រំពីឲ្យដឹងថ្ងៃទី2សីហាថាមន្ត្រីបច្ចេកទេសបានសម្រេចបើកទ្វារទឹកចំនួន4ក្នុងចំណោមទ្វារទឹកចំនួន8ការពីព្រឹកថ្ងៃទី1កក្កដាតែការបើកនៃក្រុមហ៊ុនថាមិនបង្កប៉ះពាល់ដល់ពលរដ្ឋរស់នៅខ្សែទឹកខាងក្រោមទេលោកបញ្ជាក់ថាការបិទផ្សារល្បងមួយរយៈនេ
ประชามตักเล็กลงประสันบากรมพลบัตรตำนบทวีตังสรอง ยังบัตรนั้นบัตรสะลองเตะดังใบมือทำเป็นมีชีวิตมีเงินเล็กง่ายออกนั้นนะเฮ้ยบางวันนี้บางใบเฟอร์พอสัตว์บีบบางอันนั้นเช่นเมาส์ดอสำหรับคนที่รวยเฮ้ยยังเฟอร์อ่ะน้องตัวเองก็เดินทางคอยเดือดเชยสมัยสงครามโจตุบินเฮ้ยนั่นสนุกสุดที่มันจะโดนตัวรถปฏิเสธมันประตูสำนองลูกฟุตคืนเอาดึงรถไงที่ไปใส่หาทารหดมาตัวเป็นนี้สมัติกันในแต่บรรโตยังมาตามดองเพลย์เลยจัดสปรัมใบหนึ่งเพลย์โจคมสายกอดดัลขนมนองมันจังเอาเนี่ยทางกราวจันโจคมสายกอ
ปัจจุบันนี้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 ปัจจ
ហូស៊ីហូចុកអីហើយរៀងរៀងគាត់ចឹងណាបាទគាត់អ្នកខ្លះគាត់ចង់មកលក់ដូរនៅភូមិស្រែកូនចឹងគាត់មិនព្រមឲ្យមកចឹងណាអ្នកខ្លះគាត់ចង់ហូស៊ីអេតចាយអីគាត់មិនឲ្យព្រមឲ្យគាត់មកចឹងណាអ្នកនំពាកស្នាខេតស្ទឹងត្រែងលោកម៉ែនគង់ធ្លាប់បញ្ជាក់ថាកំពុងតដាក់ពង្រាយនោះក្នុងបំណងត្រៀមជួយសង្គ្រោះពលរដ្ឋទៅវិញទេមេឃុំស្រែកើលោកសៀមមេគង់ជួលថាអាញាធរខេតបានបញ្ជូនកម្លាំងសមត្ថកិច្ចចម្រុះ
ครูเต
លោកយល់ថាបញ្ញាធរចង់ឲ្យពលរដ្ឋប្រឹងទទួលសំណងនិងចាក់ចេញពីភូមិចាស់គូតែធ្វើឲ្យពួកគាត់សប្បាយចិត្តប្រសើរជាងធ្វើឲ្យពលរដ្ឋក្រៅក្រហាយដែលនាំឲ្យខាតប្រយោជន៍ដល់ការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលការពុតយើងធ្វើចឹងបិទប្រសិទ្ធកិច្ចជាប្រយោលទេហើយខុសហើយខុសច្បាប់ហើយតែសង្លានសង្លានសង្លានអីក៏ធ្វើការចាក់សង្ឃទោយប់លុបកាលណាដឹកជញ្ជូនមកគាត់ណាធ្វើការយប់លុបអាហ្នឹងឯងថាយើងជួយ
ปมกองครุฑนาดอลปรวัตรุนเอกสายตะขังกรามเต้ก็ปัญญาบลงเปิดกระมพลบัตเวตักสารบองนี้ฝ่ายปักปอดอลชีพเพียบหนึ่งสตกัยรบปรวัตรรู้มีนการประดับสปินการดักกำลังประดับอาวุธหนึ่งการเรียงแนวขังกราดได้ตำแหน่งจิมจ่าจำนวนมันเอาโจดบอลนู้โดยจิมันไตรองการสหประชาชาติเดิมแต่ทางซองตำแหน่งที่เขาสารบองที่เรื่องทองมาแดนทำใบเอาหรือประกอบแพร่คุณเพียบในจุดเชียงตำแหน่งนั้นจะอาจ ตัวนำแก่ตุ้มตึกในสต๊อกตึกนั่นหมายถึงออกไอ้ตัวนำเพียรในการผลิตกิจนี้นั่นจะอาจบานตามบรรดาการกรมตึกได้หรือออกแต่ยังคืนเอ่อดูที่แต่เรื่องมันรอกระดิ่งแต่ตัวนำแก่บรรดาสารบองนั้นคือมีการบอกเตรียมมือเจงทำโดยดูที่กัดจืดในบอกที่โบราณจน กรมรงสังสองตุนนกบริยาพิสเนสสานกรามปีได้อนุมัติโดยคณะรัฐมนตรีการพิหารวิจการชนำปีปอนด์ปีคือมิตรใบกรมหนได้ตุนวินิยกนุ่มมิตรกรมหนครองสระชงโฮโรยาลกรุ๊ประบอลลูกออกยากระเม้งมิตรตุนวินิยกแซมสับประมุนพิร้อยกรมหนจันหาสมุยพิร้อยหนึ่งกรมหนอากิสเนวิตนามมิตรตุนวินิยกดาวพิร้อยรหัสมาตุลปีนี้ปวดรุนในคมสายเกิดจำนวนมาลอยมาไพครูซ่าหนึ่งคมกบาลเมียหาสับประมัยครูซ่ามิตรตุนจูดประมตะตัวสมนองหนึ่งมิตรตุนจะใจ ไปภูมิใจแต่ตั้งตีลมในทำไมนลอยเตะขยมันสกทีอาศัยสไลปิขัดตั้งใจบาลูนนั่งชี้ทีมมาไตรปูรอดขมายเฉชรานะบานสลับนังระบุได้สาแต่ลวยโจตึกในไทยรกเชื่อขยุงหายตรึกแต่เห็นไทยบังสำลับตาเนี่ยลางรกเชื่อขยุงในตึกในไทยประชมนังครุฑนาอย่างนักละลูกชินชิตาเรียกการปีปัญญานี้ได้เปล่าทะเลบรมมาเนี่ยในสกเวียนแหวนแคดโปสัตได้รู้ชีวิตปีแต่เห็นไทยดังบังสำลับนึกขนาดไปเฉลยโดยต่อเติ ในคลองเตียงบางจริงจังคณะเพราะสร้างกระไซโตยลมอมวยขนองถัดเนื้อพุ่มใดกระหอมสกวิลเวงคือจิตตี้ลมเนาอย่างสลับสแนดระบ้าลูกดาวซอกนังก้นใส่โตยโตยปีเนี้ยกลายปีประพุ่นตะเถื่อแกเนื้อโปรตีไทยจมวยปะใดกลอยปัจจุบันลูกดาวซอกรูเนาโดยปังไอเลือมกระบอเถื่อจมกาตุ่มหุ้มใบหักตานังโจ้ไปสีชนวลอาเชอร์เก๋มันตัวปีเรียงจานแรงเฮียนโจ้ใดไทยดำใบรอกเชื้อกระยุงลัว ลูกดาวซอกเมียประสาทาลูกเมียนสรกกำนัดนสรกอาราลแคดกุมปงสปือตายเมียนประปนนสรกวิลแวงแคดโปซานจีจรันชนามหายได้เมียนโกนใส่ปีเนี่ยจีจำลองได้มุ่นหนึ่งใบเขียรโรซาโลเมียนชีวุเพียบตัวกรอกคลังเดออมลองชนามปีปอนบุญเติบโลกนังแดสรกจำโนทำไมจำนวนบุญเนี่ยเซิงตีดน้อมเขียวไวจังกอนังจานชนางโจลไพรรกเชื้อขนมตึกใดไทยแตมจรอระเบียง อัตตาเมจัตตุจัตไอโนงอกเพียเตาโรจึงปีเชิงทั้งเตาหายจมองมาเปิดหลังสิระยึงพันหินเดาตามไปลมลมดอลเพลาเวียเพลากรอมเพลาหอมเวียนได้ยบลบได้บุคคำคำเปียเวียเธอไม่คำคำหลอมบุคคำอัตเตียบุคคำแต่เวียเพียงกับเพียงแต่เวียว่าคาดที่เพียวว่าคาดออดได้จะเต้าเต้า ลูกทาจำง่ายเปล่าปีเตะลูกเตอร์ปรุงแดนไทยเพราะให้จัดสับกิโลเมตรกรมลูกเตอร์จิมโตเตอร์จัดดาวปรุงแดนสันรุ่ยบรรโตดำนาโดยทมาจึงจะปีมั่งปรุงปีกันละเราหดดาวมองใบหรือบุ้นเตียพลื้อเตอร์ตลอดหมอกเวงกลายเป็นโรคเชอร์กระยุงแบนขนมมะเน็ตมวยดม เชอร์กระยุงได้โรคมันหนูเชื่อเชียร์ประเภทเชอร์หลังเมียนต้มหุ้มหมกกัดจัดปีตักนังประไว้มวยหมัดหรือจัดปีหมัดตามกำลังได้อายลีรวยขนมมันเนี้ยมันมาดมมาดมพายเจียดอกเปิลไปหมดหลังไม้ดอกไม้ได้จังนั้นโยไอคีดอกคาลองคีดันโลโลเต้ายึงจำแต่โยลุยนั่งยึงคอนจำแต่ตัวมันสกอลแล้วนั่งบ่าสกอลคอนเคยเนี่ยมาดองดองมาดองไล่เนื้อกิโลบาทเต้าเนี่ยมันดังในนามมวยจริง ในเลือกตีประมุ่ยได้ลูกโจไปกับเชอกระยุงขนมตึกได้ไทยเมียนมัดแผ่ระบอโลกมาเนี่ยชมวยยะเต้ากล้องตีเฮียนไทยบังมือกรอบจำปีกลายถนองบรรดาลอยรบบัวถงนนังนักชอสลาเปสายใจปีเปรย์จัดดาวตึกใดขมายเวงเปิดบังเต้ากล้องตีเฮียนไทยบังแหวโลกนังนักโจตรอกเชอกระยุงจมวยขณีได้รถแกรปวนเนอไปขมายขมายนุเอาสายขมายหนึ่งเชอกระยุงหมกตึกใดขมายเวง
ตัวดำบงออยเคลียปีเนี่ยจำเพลาจำเพลาเวลาเด็กเนี่ยเด็กนั่งไทยจับอ่ะปีเนี่ยนั่งหายไปปราบอ่ะอ่ะนี่ไอ้นั่งจะไทยจำนั่งเพลายืนเจนล้อนั่งเพลจังเวจำไรนั่งจะยืนเจนโม่ปะมวยเวียบ่อยคือเต้าผงลีเชื่อเราเปลี่ยนเต้าเชื่อเทียบปีสมาร์เราเปลี่ยนจังเคลียปีไอ้มาครอบเต้าครอบไอ้ดึงเกิดมาเกิดเหมือนโยตบมอสเตียอ๋อโยมอสเตียนั่งดักคุยมาสไนน์ไซน์ถ้าออยโยสอบนั่งโยเชื่อมอสเตียห้องวิ่งกับเต้าบัดเต้ายืนกูโจล
ពីថៃក៏ប្រឈមនឹងការដើរជាន់មីនពោះចាក់នឹងសាត់កំណាយខាមដែរនៅអំឡុងពេលដើររកគ្រញូងក្នុងព្រៃទាំងយប់នោះពួកគេពុំមានអ្វីក្រៅពីពិលបំភ្លឺរកឈើម្នាក់មួយរណារដៃឬពូថៅមួយនិងភួយមួយសម្រាប់ទ្រាប់ក្នុងលីឈើប៉ុណ្ណោះ ប៉ុន្តែកំរៃបានមកពីការលក់ឈើមិនសមនិងការនឿយហត់នឹងការប្រឈមទាំងនេះឡើយលោកដោតសុកជឿថាសមត្ថកិច្ចប្រចាំព្រំដែនខ្មែរថៃខ្លះបើកណៃឲ្យមានបទល្មើសនេះព្រោះពេលបរិវ័នចូលព្រៃរកឈើបានមកដល់ព្រំដែនមិនពិបាកលក់ឡើយដោយមានឈ្មោះមិនស្គាល់មុខនិងសមត្ថកិច្ចខ្លះបន្លំខ្លួនទិញឈើទាំងនោះដែរក្នុងមួយយប់លោកអាចរកឈើបានមួយដុំហើយលក់បានចន្លោះពី30ទៅ40ម៉ឺនរៀលដើម្បីយកប្រាក់មកផ្គត់ផ្គង់ជីវភាពគ្រួសារ វាឈឺចាប់ខ្លាំងតែវាវិកិតវាមិនដល់ឈឺចាប់ខ្លាំងពេកអាគណៈវាធ្វើឲ្យយើងកើតធ្វើម៉េចបើយើងជួលទឹកដីគេយើងព្រោះអត់បាច់បាយដល់ទឹកកូនចៅអញ្ចឹងវាបើយើងអត់រស់ហ្នឹងគូវាពិបាកអត់អីចិនកូនចិនចៅអញ្ចឹងដែលបានទៅរកថ្ងៃក្រោយទៀតឲ្យខ្ញុំឈប់បន្តខ្លាចអាមានបាត់ហេតុអត់ដឹងមានហាមឃាត់គេបើហាមឃាត់មិនថាបាច់ទៅឲ្យស្រុកគេស្រុកអីមិនមានបញ្ហាទៅពិបាកណាស់របស់គ្រឹកគេមិនដូចរបស់ខ
ពីរដ្ឋធានីវ៉ាស៊ីនតោនលោកខ្មែរដាល់ដាលីសាទថ្ងៃលោកដៅសុខរីករាយនឹងមុខរបរធ្វើចំការនិងស៊ីឈ្នួលអាឈើឲ្យលីទាំងក្រញូងនិងខ្មោចមកស្រុកវិញលោកអំពាវនាវឲ្យពលរដ្ឋឈប់ទៅរកក្រញូងក្នុងទឹកដីថៃបន្តទៀត សប្តាហ៍នេះលោកដៅសុខរីករាយនឹងមុខរបរធ្វើចំការនិងស៊ីឈ្នួលអាឈើឲ្យគេម្ដងម្កាលដើម្បីបានប្រាក់ផ្គត់ផ្គង់ជីវភាពគ្រួសារដោយមិនចាំបាច់ប្រដូរជីវិតទៅរកក្រញូងនៅលើទឹកដីថៃទៀតឡើយខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ លោកនាយកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ផ្ដោតអំពីអ្នកវិភាគនយោបាយលើកឡើងថាការបដិសេធរបស់រដ្ឋាភិបាលមិនឆ្លើយសំណួរតំណាងរាស្ត្រធ្វើឲ្យបាត់បង់ប្រយោជន៍ជាតិនៅចុងកម្មវិធីលោកនាយនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាយស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី បាទលោកនាងជាទីមេត្រីនៅក្នុងសង្គមប្រជាធិបតេយ្យអំណាចនីតិបញ្ញត្តិឬរដ្ឋសភាត្រូវចាត់ទុកថាអ្នកតាមដានការអនុវត្តច្បាប់និងសកម្មភាពនានារបស់អំណាចនីតិប្រតិបត្តិឬរដ្ឋាភិបាលការតាមដាននេះ គឺដើម្បីធានាថារដ្ឋាភិបាលបានបំពេញការងារត្រឹមត្រូវបម្រើផលប្រយោជន៍ពលរដ្ឋនិងប្រទេសជាតិវិធីសាស្ត្របាយចម្បងមួយដែលរដ្ឋសភានិងសមាជិកអាចធ្វើបានគឺតាមដានការបំពេញការងាររបស់មន្ត្រីដាក់លិខិតសាកសួរនិងកោះហៅមន្ត្រីរដ្ឋាភិបាលឲ្យបំភ្លឺអ្នកស្រីសូជីវីរាយការណ៍ជំវិញព័ត៌មាននេះ ការរៀបរៀងមិនឲ្យមន្ត្រីទៅបំភ្លឺឬឆ្លើយតបនឹងសំណួររបស់សមាជិករដ្ឋសភាគឺមិនត្រឹមតែជាទង្វើដែលផ្ទុយពីរដ្ឋធម្មនុញ្ញទេគឺថែមទាំងជាការបំផ្លាញដំណើរការប្រជាធិបតេយ្យនិងការមិនអើពើចំពោះការបាត់បង់ប្រយោជន៍របស់ពលរដ្ឋនិងប្រយោជន៍ជាតិអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងប្រជាធិបតេយ្យលោកបណ្ឌិតចាំនិមលមានប្រសាសន៍ថាសភាគឺជាតំណាងជាទីប្រឹក្សារបស់ពលរដ្ឋនិងជាអ្នកដែលមើលទៅ
ការប្រើប្រាស់ថវិការបស់ជាតិការបំពេញមុខងាររបស់រដ្ឋាភិបាលក្នុងនាមជាប្រជាជាតិអញ្ចឹងតួនាទីរបស់រដ្ឋាភិបាលគឺឆែកអនបាឡិនទៅលើការប្រើប្រាស់អំណាចរបស់មន្ត្រីរដ្ឋាភិបាលហើយគឺជាការធានាទៅដល់ដំណាក់ភាពនៃការគ្រប់គ្រងរដ្ឋហើយគឺជាការធានាទៅដល់កណនីយភាពរបស់មន្ត្រីរដ្ឋាភិបាលទៅកាន់ម្ចាស់ប្រទេស
អញ្ចឹងប្រសិនបើអត់មានការសាក់សួរអត់មានការតាមដានក្រុមមើលពីរដ្ឋសភាទេសង្គមនឹងឬក៏ប្រជាពលរដ្ឋនឹងគាត់អត់បានទទួលនូវអ្វីដែលជាដំណើរភាពនិងគណៈនាយកភាពពីមន្ត្រីរដ្ឋាភិបាលទេការពីដើមឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈថាលោកមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបគឺរដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈទៅឆ្លើយបំភ្លឺតាមការកោះហៅរបស់អ្នកតំណាងរាស្ត្រគណៈបកប្រឆាំងឡើយដោយលោកលើកហេតុផលថាគណៈបកប្រឆាំងមិនបានចូលប្រជុំសភាកាលពីថ្ងៃទី31ខែមករាពេលនោះបានធ្វើឲ្យសមាជិកសភាគណៈបកប្រឆាំងបរាជ័យក្នុងការសាកសួររដ្ឋមន្ត្រីពីបញ្ហាកសិកម្មដែលកសិករកំពុងជួបប្រទះនឹងការកែតម្រង់របស់ក្រសួងកសិកម្មការសួរនាំពីការការពារកម្មករនិងការផ្ដល់ទិដ្ឋាការដល់ពលករជាដើមចំពោះក្រសួងការពារជាតិវិញគឺគណៈបកប្រឆាំងមានបំណងថានឹងសួរនាំអំពីនីតិវិធីដំឡើងឋានន្តរស័ក្តិថាធ្វើដូចម្តេចខ្លះនៅក្រោយការប្រកាសនោះសមាជិកសភាគណៈបកប្រឆាំងក៏បានដាក់លិខិតមួយចំនួនជាបន្តបន្ទាប់ទៅរដ្ឋមន្ត្រីមួយចំនួនទៀតឲ្យឆ្លើយតបនិងចូលទៅបំភ្លឺនៅរដ្ឋសភាដែរប៉ុន្តែមានការឆ្លើយតបតិចតួចថ្មីនេះលិខិតដែលអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងបានដាក់ទៅរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលគឺឲ្យបំភ្លឺពីបញ្ហានានាទាក់ទងនឹងអាជីវកម្មខ្សាច់និងការនាំខ្សាច់ទៅក្រៅប្រទេសប៉ុន្តែរដ្ឋមន្ត្រីមិនបានឆ្លើយតបឡើយកាលពីថ្ងៃទី31ខែកក្កដាអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងបានដាក់លិខិតមួយទៀតទៅតាមប្រធានរដ្ឋសភាទាក់ទងនឹងបញ្ហាអាជីវកម្មខ្សាច់ដែរនោះប៉ុន្តែត្រូវប្រធានរដ្ឋសភាបដិសេធបញ្ជូនលិខិតនោះទៅរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលអ្នកនាំពាក្យរដ្ឋសភាលោកលេងបៃឡុងបញ្ជាក់ប្រាប់អាស៊ីសេរីនៅថ្ងៃទី1ខែសីហាថាមូលហេតុដែលរដ្ឋសភាមិនបញ្ជូនលិខិតរបស់លោកសុនឆៃទៅក្រសួងរាយនិងធម្មពលនេះដោយសារតែសំណើមួយចំនួនរបស់លោកសុនឆៃដែលបានសរសេរនៅក្នុងលិខិតនោះមិនមានចែងនៅក្នុងសារាចរស្តីពីវិធានការគ្រប់គ្រងការធ្វើអាជីវកម្មរាយខ្សាច់នៅក្នុងប្រព័ន្ធស្ទឹងនៃខេត្តកោះកុងរបស់ក្រសួងរាយនិងធម្មពលទង្វើនេះត្រូវអ្នកវិភាគចាត់ទុកថាជាការរំលោភលើរដ្ឋធម្មនុញ្ញលើសពីនេះចំពោះអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងប្រជាធិបតេយ្យលោកបណ្ឌិតច័ន្ទវិបុលយល់ឃើញថារដ្ឋសភាខ្លួនឯងហាក់កំពុងបង្ហាញនូវភាពទន់ខ្សោយនិងជាការបំពេញការងារដោយលំអៀងដោយនយោបាយតែប៉ុន្តែគឺសសភាហាក់ដូចជាមិនបានតែបានចូលឬក៏ការរួមមួយប្រហែលជាឲ្យតម្លៃទៅលើគណៈបញ្ញវ័យឆ្នាំជាងប្រសិនក្នុងករណីដែលសភាមិនបានបញ្ជូនលិខិតស្នើសុំរបស់សមាជិកសភាណាមួយទៅកាន់រដ្ឋាភិបាលលិខិតរបស់អ្នកតំណាងរាស្ត្រគណៈបកប្រឆាំងដែលផ្ញើទៅលោកសុយសែមកាលពីខែមុននោះគឺដើម្បីឲ្យរដ្ឋមន្ត្រីរូបនេះបង្ហាញព័ត៌មាននិងឯកសារផ្លូវការនានាទាក់ទងនឹងការនាំខ្សែស៊ីលីកាឬខ្សែសចេញទៅក្រៅប្រទេសដែលសកម្មជនបរិស្ថានគិតថាកម្ពុជាអាចនឹងខាត់បង់ទឹកប្រាក់រាប់សិបលានដុល្លារបន្ថែមទៀតក្រៅពីរឿងអាស្រូវបាត់ទឹកប្រាក់ជាង700លានដុល្លារពីការនាំខ្សាច់ចេញទៅប្រទេសសង្ហបុរីរយៈពេល8ឆ្នាំប្រធានក្រុមអ្នកដំណើររាជគណៈបកសង្គ្រោះជាតិលោកសុនឆៃមានប្រសាសន៍ថានេះគឺជាការខាត់បង់សម្រាប់ពលរដ្ឋនិងប្រទេសជាតិដោយការគ្រប់គ្រងប្រទេសមិនបានត្រឹមត្រូវជានេះជាអ្នកដែលបង្កើតស្ថាប័នមានតាមដានការងាររដ្ឋាភិបាលហើយលើតាមដានការងាររដ្ឋាភិបាលមិនបានដែលគឺចាំទៅធ្វើតាមរដ្ឋាភិបាលបញ្ជាអានឹងវាត្រូវជាប្រទេសអត់មានមូលដ្ឋានសមាធិមានមូលដ្ឋានស្ថាប័នកិច្ចបាត់បង់អស់ទាំងអស់ហ្នឹងតែមិនថាមន្ត្រីគឺបានទួលនទីទៅក៏ត្រូវតាមអង្គជាតិគាត់ព្រមការទទួលត្រូវចំពោះស្ថាប័នរបស់លោកសុនឆៃមានប្រសាសន៍បន្តទៀតថាលោកនឹងបន្តបំពេញតួនាទីជាអ្នកតំណាងរាស្ត្រក្នុងការចោទសួរមន្ត្រីពីបញ្ហាទាំងឡាយដែលជាចម្ងល់របស់ពលរដ្ឋមាត្រា89នៃរដ្ឋធម្មនុញ្ញចែងថាតាមការស្នើសុំពីសមាជិកចំនួន 1/10 យ៉ាងតិចរដ្ឋសភាអាចអញ្ជើញឥស្សរជនដល់ឧត្តមណាមួយមកបំភ្លឺរដ្ឋសភាពីបញ្ហាដែលមានសារៈសំខាន់ពិសេសមាត្រា96ចែងថាតំណាងរាស្ត្រមានសិទ្ធិដាក់សំណួរដល់រដ្ឋាភិបាលសំណួរនេះត្រូវសរសេរជាលាយលក្ខណ៍អក្សរប្រគល់ជូនតាមរយៈប្រធានរដ្ឋសភាចម្លើយអាចធ្វើឡើងដោយរដ្ឋមន្ត្រីមួយរូបឬច្រើនរូបអាស្រ័យដោយបញ្ហាដែលបានចោទឡើងពាក់ព័ន្ធនឹងការទទួលខុសត្រូវរបស់រដ្ឋមន្ត្រីមួយរូបឬច្រើនរូបបើបញ្ហាពាក់ព័ន្ធនឹងនយោបាយទូទៅរបស់រដ្ឋាភិបាលនាយករដ្ឋមន្ត្រីត្រូវឆ្លើយផ្ទាល់ខ្លួនចម្លើយរបស់រដ្ឋមន្ត្រីឬរបស់នាយករដ្ឋមន្ត្រីអាចធ្វើដោយផ្ទាល់មាត់ឬសរសេរជាលាយលក្ខណ៍អក្សរចម្លើយត្រូវធ្វើឡើងក្នុងរយៈពេល7ថ្ងៃបន្ទាប់ពីបានទទួលសំណួរចំពោះចម្លើយផ្ទាល់មាត់ប្រធានរដ្ឋសភាអាចសម្រេចបើកឲ្យមានឬមិនមានការសួរដេញដោលចំណែកមាត្រា97ចែងថាគណៈកម្មការទាំងឡាយរបស់រដ្ឋសភាក៏អាចអញ្ជើញរដ្ឋមន្ត្រីមកបំភ្លឺបញ្ហាអ្វីមួយដែលពាក់ព័ន្ធនឹងវិស័យទទួលខុសត្រូវរបស់ខ្លួន
ចំពោះអ្នកជំនាញផ្នែកប្រជាធិបតេយ្យបញ្ជាក់ថាការបញ្ជូនមន្ត្រីទៅបំភ្លឺនៅរដ្ឋសភាគឺជាឱកាសមួយសម្រាប់រដ្ឋាភិបាលអាចមើលឃើញពីបញ្ហានិងអាចរកដំណោះស្រាយបានទាន់ពេលវេលាដោយមិនទុកឲ្យបញ្ហាទុំជោលោកបណ្ឌិតច័ន្ទវិបុលមានប្រសាសន៍ថា ក្នុងប្រទេសប្រជាធិបតេយ្យរដ្ឋាភិបាលមន្ត្រីចាត់ទុកការសាកសួរឲ្យមន្ត្រីឬរដ្ឋមន្ត្រីឲ្យឆ្លើយឬបំភ្លឺពីបញ្ហានានាគឺជាការដែលធ្វើឲ្យខូចមុខមាត់រដ្ឋាភិបាលឡើយប៉ុន្តែគឺជាការបង្ហាញតម្លាភាពដើម្បីប្រយោជន៍ជាតិលោកច័ន្ទវិមលអំពីនិយោអ្នកនយោបាយខ្មែរត្រូវចាស់ទុំក្នុងនយោបាយបែបប្រជាធិបតេយ្យដែលមន្ត្រីគេងចំណេញពីការចូលទៅឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីណាមួយឡើយគឺត្រូវឈរល
còn tại bắc qua từ lưu từ quan loạn à vậy để riêng sau đây những cư nhận nhiều bài tràn để dọc đường từ off จะโจมในการยืนรอดตัวจุดบุกจากบอลจากบุญของเรื่องปัจจุบันประชาชนในแต่เมียนปัญหาได้รับมาสมัครจากรับสิทธิ์มันอาจสะสู้รับมันตรีปีปัญหาในเมียนในขนงการกรุบกรองรัดตีนุลูกจำมีบอลมือเคยท้าเนื่องจากรุ่นอายปวดรัดปราบปรัสสันหลักชนะดังไม่เอเมียนการพลัดประตูโผล่คือมิจฉาชนะเนื่องจากเรื่องยกแนวดำนางเรียเนื่องรัฐทัพผีบ้าในเกิดกูปีประยายระบบปุ๋กเก้เนื่องประยายเจ็ดเปิดประกาศ ในขณะรัฐธรรมนูญดัดแปลงก็บานใจปีอำนาจระบบรัฐสภาตื่นเลือกรัฐธรรมนูญบ้าแถมเตียดปนท้ายรัฐสภาผมทุลปราบปรามอำนาจนิลัยนุกคือมิตรรักการสับประมัยทำไมได้ใจท้ารัฐสภาอาจจุ่มเละสมาชิกในรัฐมนตรีหรือจุ่มเละรัฐธรรมปีบ้าปีดำไหนและอนุมัติญาติบรรทุตามสำเร็จพิจารณาได้คาดในจำนวนสมาชิกรัฐสภาเตียงมูล ญาติบรรทุรัฐภิบาลเติร์บานเหลือล้างจุนรัฐสภีดาวดำนาเรียจำนวนสามสิบเนี้ยเติร์บรัฐสภีอาจเลือกยกมองปีเพียสาบานยิ่งขยมโสชีวีอาจีเซรัยพนมเปิง เจ็บบรรทุตติดในขยมบัตรตังสารดาสมจุนปอดมินบรรจับ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទថាភាពយន្តឯកសាររបស់ទូរទស្សន៍អាមេរិកCNN អំពីកុមារីដែលម្ដាយបង្ខំឲ្យលក់ព្រហ្មចារីយ៍ដើម្បីដោះបំណុលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនៃរាជខ្មែរនិងប្រមានបណ្ដឹងអង្គការអាមេរិក AIM នៅកម្ពុជាមន្ត្រីរដ្ឋាភិបាលចោទថាទូរទស្សន៍CNN ផ្សព្វផ្សាយព័ត៌មានមិនពិតប៉ុន្តែខាងទូរទស្សន៍CNN បញ្ជាក់ចំហអត់កែប្រែនៅតែរក្សាខ្លឹមសារពិតនៃសេចក្តីរាយការណ៍របស់ខ្លួ
មន្ត្រីគណៈបក្សសង្គ្រោះជាតិបញ្ជាក់ចំហថាការធ្វើនយោបាយរបស់គណៈបក្សប្រឆាំងគឺមិនបន្លែបន្លំឬធ្វើនយោបាយក្នុងអំពើទុច្ចរិតនោះឡើយ ការឆ្លើយតបរបស់គណៈបកប្រឆាំងនៅពេលនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនប្រមានថាបកដែលត្រូវគេកំទេចមុនគេដោយធ្វើនយោបាយចង់គេចចំណេញតាមរយៈការចុះផ្សាយពីការស្លាប់របស់លោកនោះគឺបកប្រឆាំងទៅវិញនោះទេអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារឲ្យដឹងថាមន្ត្រីពន្ធនាគារនៅខេត្តព្រៃវែងប្រហែល3នាក់និងប្រជុំការដកសាក់លុបឈ្មោះចេញពីតារាងតំណាងទូនាទីព្រមទាំងដកបញ្ឈរជើងជាដើម ការដាក់ពីនៃរដ្ឋបាលនេះគឺបន្ទាប់ពីពួកគេធ្វើប្រហែសបណ្ដាលឲ្យអ្នកទោសជាចៅប្លន់ម្នាក់ប្រើទូរស័ព្ទគម្រាមបង្ហោះរូបភាពអាក្រាតរបស់ស្ត្រីរងគ្រោះដើម្បីទារប្រាក់5000ដុល្លារលោកនាងកញ្ញានៅស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់
សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/ofacambodia និង YouTube www.youtube.com/ofa_khmer_video ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/ofacambodia និង YouTube www.youtube.com/ofa_khmer_video សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាមហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតគ្រប់ពេលវេលា